ឮថាអ៊ំមានជំងឺប្រចាំកាយដែលគេហៅថាជំងឺដុំគីទឹកមែនទេអ៊ំ បាទបាទ ចង់ឲ្យបងប្អូនបានឃើញពីក្តីស្រឡាញ់របស់គាត់ទោះជាគាត់ឈឺឥឡូវនេះគាត់មានជំងឺគេហៅថាដុំគីទឹកនៅពោះចុះអ៊ំមានជំងឺនឹងយូរឆ្នាំហើយនៅ 2ឆ្នាំជាងហើយបាទចូល2 3ឆ្នាំ ចុះហេតុអីបានជាអ៊ំនៅតែប្រឹងប្រែងនៅតែខំនៅក្នុងការយកដីឥដ្ឋមកសូនរូបឲ្យបានចេញទៅជារូបចម្លាក់ក៏ដូចជាកលាភីទាំងអស់នេះទៀតអ៊ំ ឃើញថាស្ដាយជីវិតខ្ញុំមើលទៅវាមិនបានយូរខ្ញុំថានឹកឃើញថាខំប្រឹងធ្វើអានឹងតទៀតដើម្បីទៅឲ្យកូនមើលឃើញតាស្នាដៃបើឪបើថាឃើញបោះនឹងហើយដូចឃើញឪ បាទ អញ្ចឹងវាស្គាល់ថាពេលយើងស្លាប់ទៅនៅល្បីស្មោះ ហើយអ៊ំមានបទពិសោធន៍នៅក្នុងការសូនរូបដីឥដ្ឋដោយដៃនេះប្រហែលឆ្នាំហើយ នេះតាមដល់អ៊ំតាំងគេចូលជាង30ឆ្នាំ អូធ្វើតាំងពីសម័យអ៊ំតាក់មកអ៊ំ បាទបាទបាទ បើខ្ញុំជំរាបពុកម៉ែបងប្អូនថារូបនេះគឺជាសិល្បៈដោយដៃតើបងប្អូនជឿខ្ញុំអត់ខ្ញុំជឿជាក់ថាមានពុកម៉ែបងប្អូនគាត់ជឿហើយក៏មានពុកម៉ែបងប្អូនខ្លះអាចនឹងគិតថាមិនគួរឲ្យជឿប៉ុន្តែដៃក្នុងការសូនបិទចុះបិទឡើងបានទៅជារូបស្អាតស្អាតណាស់ហើយរូបនេះលងកាត់ការដុតរាប់ពាន់អង្សាคล้ายទៅជាថ្មហើយបងប្អូនអាចទុកបានរហូតដល់រាប់ពាន់ឆ្នាំ កេណូនិមិត្តសញ្ញាផលិតផលកូនខ្មែរផ្ដល់ជូននូវគុណភាពសវត្ថភាពទំនុកចិត្តជឿជាក់លើផលិតផលកេណូ អូធ្ងន់បងប្អូនអូតាន់ខ្ញុំស្មានតែប្រហោងពុកម៉ែបងប្អូនដែលកំពុងតាមដានទស្សនាទាំងសាច់ទាំងទម្រង់ដែលបងប្អូនមើលមកផ្លែតប្រកាសជានឹកឃើញដល់សម័យនគរភ្នំ ភ្នំដាអង្គរបរិយទឹកដីនៅខេត្តតាកែវដែលតែងតែឃើញស្នាដៃចម្លាក់ក៏ដូចជាសិល្បៈរបស់បុព្វបុរសខ្មែរគឺលោកសូនរូបក៏ដូចជាធ្វើរូបចម្លាក់ក្អមឆ្នាំងអីផ្សេងផ្សេងៗចេញពីប្រភេទដីឥដ្ឋឬក៏យើងហៅថាដីដុតហ្នឹងណានេះមិនមែនជាស៊ីម៉ង់មិនមែនជាជ័រទេ គឺជាប្រភេទដីឥដ្ឋដោយផ្ទាល់តែម្ដង ជាសិល្បៈស្មូនរូបដោយដៃបងប្អូនអរគ្នាមិនមែនជាការចាក់ពុំមិនមែនជាការដាក់ឆ្លាក់ទេបើយើងនិយាយតាក់ទងទៅនឹងការសូនរូបដោយដៃហើយចេញពីប្រភេទដីឥដ្ឋនិងយកទៅដុតគឺភាគច្រើនពេញនិយមជាងគេនៅក្នុងសម័យនគរភ្នំនិងសម័យចេនឡាឥឡូវពុកម៉ែបងប្អូនក៏លេខមើលមួយឆាច់មកបាទនេះគឺជារូប របស់មនុស្សស្រីម្នាក់បាទអូធ្ងន់សុំសុំសុំដាក់ទៅកន្លែងដើមវិញពុកម៉ែបងប្អូនអូធ្ងន់ណាស់អត់អត់ប្រហោងទេ គឺតាន់ដែលខ្ញុំលើកតែមកសធុះហ្នឹងគឺធ្ងន់ធ្ងន់យកតែមែនតើណាហើយយើងមើលក្បាច់សិល្បៈនេះប្រកបណាស់បងប្អូនគឺឃើញពីទឹកដៃរបស់មនុស្សសម័យបុរាណឬក៏យើងហៅថាបុព្វបុរសដែលពីដើមឡើយអត់ទាន់មានពុំម៉ាស៊ីនឬក៏អត់ទាន់មានស៊ីម៉ង់មានអីដូចក្នុងសម័យបច្ចុប្បន្នទេមនុស្សបុរាណលោកតែងតែយកនៅប្រភេទដីឥដ្ឋបាទដើម្បីលាយបញ្ចូលគ្នាហើយសូនរូបដោយដៃបើខ្ញុំជំរាបពុកម៉ែបងប្អូនថារូបនេះគឺជាសិល្បៈដោយដៃ តើបងប្អូនជឿខ្ញុំអត់ខ្ញុំជឿជាក់ថាមានពុកម៉ែបងប្អូនគាត់ជឿហើយក៏មានពុកម៉ែបងប្អូនខ្លះអាចនឹងគិតថាមិនគួរឲ្យជឿហេតុអ្វីបានជាសិល្បៈសូនរូបដោយដៃឯងអត់មានពុំអត់មានអីយកមកចាក់ទេអត់មានម៉ាស៊ីនទេទាំងអស់ប៉ុន្តែដៃក្នុងការសូនបិទចុះបិទឡើងបានទៅជារូបស្អាតស្អាតណាស់ហើយរូបនេះคล้ายទៅជាថ្មអស់ហើយបងប្អូនត្រូវទឹកក៏អត់រលាយដែរបើយើងគិតថាដីឥដ្ឋប្រកបណាស់ ពេលដែលត្រូវទឹកឬក៏សើមអីវាប្រកាសជារលាយអីចឹងទៅคล้ายទៅជាដីវិញណាប៉ុន្តែនេះឆ្លងកាត់ការដុតរាប់ពាន់អង្សាคล้ายទៅជាថ្មហើយបងប្អូនអាចទុកបានរហូតដល់រាប់ពាន់ឆ្នាំ ហើយមើលមកផ្លែតប្រកាសជាគិតថារូបចម្លាក់បុរាណព្រោះធ្វើនេះគឺធ្វើតាមទម្រង់បុរាណទាំងសាច់បាទក៏ដូចជាសិល្បៈក្បាច់ទាំងអស់ដូចជាក់ស្ដែងនេះគឺជារូបមនុស្សបុរាណណាបងប្អូនមនុស្សស្រីពីសម័យដើមស្ត្រីពីសម័យដើមបងប្អូនមើលទៅ គឺមកទាំងអស់តែម្ដង បាទការស្លៀកពាក់អីបាទបងប្អូនមើលទាំងកបិលទាំងខ្សែកហើយមានកូននៅពីមុខម្នាក់បាទហើយបងប្អូនមើលនេះគឺជាការស្លៀកពាក់ បាទពីសម័យមុនណាយើងអត់ទាន់មានលក្ខណៈថាសម្លៀកបំពាក់ដូចសម័យបច្ចុប្បន្នចិត្តចិត្តចឹងទេអញ្ចឹងការស្លៀកពាក់ពេលខ្លះគ្រាន់តែចងពងចងប៉ឹងអីចឹងទៅអានឹងយើងនិយាយពីបុរាណពីដើមមកតែម្ដង ហើយកលេចមកគឺឃើញធោឃើញកលាភាជាច្រើនដែលសុទ្ធសឹងតែធ្វើពីដីឥដ្ឋដោយផ្ទាល់នេះព្រះវិស្ណុអ៊ំហ៎ ព្រះស្នុ បាទព្រះវិស្ណុនេះក៏សូនដោយដីឥដ្ឋដែរបងប្អូនធ្វើពីដីឥដ្ឋហើយមើលទៅគឺដូចបុរាណ100%ឥឡូវមកជួបម្ចាស់ដើមហើយជំរាបសួរអ៊ំប្រុស បាទលោកសួរ បាទអ៊ំមានឈ្មោះអីដែរអ៊ំ មកឆៃមេ អ៊ំមេបញ្ជនប្រមាណហើយ ជន60 ហើយអ៊ំមានបទពិសោធន៍នៅក្នុងការសូនរូបដីឥដ្ឋដោយដៃនេះប្រមាណឆ្នាំហើយ និយាយតាមដល់អ៊ំតាំងគេចូលជាង30ឆ្នាំ អូធ្វើតាំងពីសម័យអ៊ំតាក់មកអ៊ំ បាទបាទបាទ ហើយឥឡូវអ៊ំនៅតែបន្តការងារនេះទៀត បាទ បើតាមក្មួយឮពីអ្នកស្រុកអ្នកភូមិគាត់មានប្រសាសន៍ថាអ៊ំមានបទពិសោធន៍យកដីឥដ្ឋមកសូនជារូបក៏ដូចជាធ្វើជាកាលាភាជធ្វើជាធោធ្វើអីដោយដៃនឹងយូរហើយប៉ុន្តែឥឡូវនេះឮថាអ៊ំមានជំងឺប្រចាំកាយដែលគេហៅថាជំងឺដុំគីទឹកមែនទេអ៊ំ បាទបាទ ដែលដែលបងប្អូនតែងតែនិយមហៅថាទីទឹកមែនទេអ៊ំ អត់អាហ្នឹងមិនទៀកទឹកឯងខ្ញុំចូលឡើងសិនស្កែនហើយគេរមមើលឃើញថាមិនមែនទៀកទឹកទេថាហ្នឹងទី អូជាគីទេ បាទបាទ មិនមែនតាក់ទងទៅនឹងជំងឺទីទឹកទេ បាទបាទ បើអ៊ំអ៊ំអាចជួយឡើងឈរបន្តិចបានទេអ៊ំសុំទោសណា បាទ បងប្អូននេះមិនមែនថាខ្ញុំមកសួរគាត់ដេញដោលទេប៉ុន្តែដោយសារលើពីបងប្អូនអ្នកជិតខាងខ្ញុំចង់បង្ហាញពុកម៉ែបងប្អូនឲ្យបានឃើញពីស្ថានភាពរបស់អ៊ំប្រុសហើយចង់ឲ្យបងប្អូនបានឃើញពីក្តីស្រឡាញ់របស់គាត់ទោះជាគាត់ឈឺឥឡូវនេះគាត់មានជំងឺគេហៅថាដុំគីទឹកនៅពោះបាទបងប្អូនហើយបញ្ជាក់ថាជំងឺនេះគឺអត់ឆ្លងទេដើម្បីកុំឲ្យបងប្អូនថាអេតិចជួយទិញជួយអីរបស់អ៊ំទៅខ្លាចថាអេមានអីទៅជាឆ្លងទៅជាអីអត់ទេនេះគេហៅថាជំងឺគីអញ្ចឹងជំងឺគីកើតលើបុគ្គលណាគឺបុគ្គលនឹងហើយមែនទេអ៊ំចុះអ៊ំមានជំងឺនឹងយូរឆ្នាំហើយនៅ 2ឆ្នាំជាងហើយបាទចូល2 3ឆ្នាំ ដំបូងឡើយវាបកមិនបានជាអ៊ំចាប់ផ្ដើមដឹងថាអ៊ំមានជំងឺ តាំង ទី តាំង ទឹកហ្នឹង ពោះសៀតសៀតតាំងពោះសៀតសៀតពោះតាំងតាំងពោះដល់ឲ្យពេទ្យយកអេកូថតមើលថាសិតទឹក ហឹម ដល់ពេលចិត្តទឹកទៅគេចូលអាឡែងគេហៅថាគេធ្វើអាមេរោគទូទៅណាជួសឈាមមើលមេរោគទូទៅណា បាទ តែជួសទៅវាអត់មានអីរោគអីទាំងអស់ឲ្យចូលសិនស្កែន បាទ ចូលសិនស្កែនសិនចេះកែនចេញមកគេថាគិះដល់ពេលគិះអញ្ចឹងគេថាមិនបាក់ធ្វើពេលគេថាបាក់ខ្ញុំអត់មានលទ្ធភាពធ្វើព្រោះអីគិះព្រោះឯងវាច្រើនណាស់ពីទៅពីដី បាទ វាអាពូចអាធំផងដល់ពេលអញ្ចឹងវះទៅវះវាបាធំគេថាថាដូចផ្លែឈើតែបេះមួយជ្រុះអាប៉ាបាយបាយហ្នឹងណាគេថាផ្លែទុំអាតែអាផ្លែឈើទុំដល់ពេលយើងលូកដៃបេះទៅវាមិនមែនធ្លាក់វាមិនមែនធ្លាក់តែមួយហ្នឹងវាប៉ះពាល់ហ្នឹងប៉ះពាល់ច្រើនអញ្ចឹងខ្ញុំថា បាទ ដឹងធ្វើម៉េចអារម្មណ៍មានចេះខ្ញុំសុំទៅជាបាលវៀតណាមខ្មែរវិញព្រោះអានោះវះទៅខ្ញុំក៏សុខភាពមិនមែនទប់ទល់មកការវះបានដែរ បាទ សោយព្រោះវះថា2ដង3ដងហើយបាញ់រយៈ3កម្មដាក់មិនខ្ញុំអត់ទេសុខចិត្តដាក់ជីវិតចោលហ្នឹងថយចោលរងាត់ចោលខ្ញុំថាបើវះទុកលុយធ្វើបុណ្យខ្ញុំក៏បានព្រោះអីខ្ញុំមិនដឹងវះមិនអីខ្ញុំតែវះមក បាទ ដូចគេថ្នាក់ឲ្យតែយើងទៅនេះទៅនោះដល់ងាប់ហើយព្រោះលើកដាក់ហើយ បាទ អញ្ចឹងយើងនៅផ្ទះទៅព្យាបាលតាមហ្នឹងទៅព្រោះអីគេបញ្យល់ហើយ បាទ តែលើកដាក់ដល់ងាប់ហើយខ្ញុំប្រាប់គេអញ្ចឹងបាទនេះជំនឿគេមិនជឿក៏ហើយទៅ បាទ អឺខ្ញុំស្ដាប់ព្រោះអីខ្ញុំយល់សពខ្ញុំការសុបិនរបស់ខ្ញុំវាស្បាដែរ បាទ ដល់ពេលអញ្ចឹងខ្ញុំអត់លើកដែរម៉ែតែវះងាប់ហើយព្រោះអីគេប្រាប់ហើយថាកុំលើកដាក់ បាទ ប្រាប់ហើយបានឡប់មកអាប្រពន្ធហ្នឹងមកវិញទៅ ក៏សម្រាប់ព្យាបាល បាទ តាម ព្យាបាលតាមធម្មជាតិយើង ធម្មជាតិរបស់អ៊ំនៅផ្ទះទៅ បាទបាទ ចុះអ៊ំអ៊ំដែលមានបញ្ហាជំងឺនេះបើមើលទៅសុខភាពរបស់អ៊ំដែលក្មួយមើលទៅគឺដូចជាខ្សោយហើយកម្លាំងបលាំងដូចជាមិនមាំមួនដូចអ្នកសុខភាពធម្មតាទេហើយទាំងពោះអ៊ំដែលមើលទៅគឺទំហំខុសពីធម្មតា បាទ ចុះហេតុអីបានជាអ៊ំនៅតែប្រឹងប្រែងនៅតែខំនៅក្នុងការយកដីឥដ្ឋមកសូនរូបឲ្យបានចេញទៅជារូបចម្លាក់ក៏ដូចជាកលាភីទាំងអស់នេះទៀតអ៊ំ ខ្ញុំនឹកឃើញថាស្ដាយព្រោះអីខ្ញុំ30ឆ្នាំជាងហើយធ្វើទៅវាអត់ដែលសល់ទុកឲ្យកូនមើលឥឡូវកូនវានេះឲ្យខ្ញុំជីវិតខ្ញុំមើលទៅវាមិនបានយូរខ្ញុំថានឹកឃើញថាខំប្រឹងធ្វើអាហ្នឹងតទៀតដើម្បីទៅឲ្យកូនមើលឃើញតាស្នាដៃបើឪបើថាឃើញបោះហ្នឹងហើយដូចឃើញឪបើនឹកឃើញថាឃើញលេខឃើញបោះបើឪ បាទ អញ្ចឹងវាស្គាល់ដល់ពេលយើងស្លាប់ទៅនៅល្បីស្មោះ បាទ អញ្ចឹងខ្ញុំចង់បានអញ្ចឹងហើយខ្ញុំនឹងក៏មិនធ្វើដើម្បីផ្នែកអីធ្វើដើម្បីតាំងផ្ទះដើម្បីលម្អផ្ទះនឹកឃើញថារបស់ដែលជាប្រៃមានជាប្រៃភាពដូចថាចូលមកមានញញឹមដាក់ចង់លោដាក់យើងចង់និយាយមួយយើង នឹកឃើញសប្បាយចិត្តមួយយ៉ាងនឹកឃើញចឹងទេបើរឿងថាធ្វើដើម្បីលក់ដូរចង់យកទៅនេះទៅនោះអីខ្ញុំស្ដាយដែរស្នាដៃខ្ញុំដែរ បាទ ខ្ញុំទុកឲ្យកូនមើលទៅថាទុកឲ្យកូនមើលបើថាចង់ចម្លងកូនឯងធ្វើអាហ្នឹងថ្មីទៅទុកអាហ្នឹងទុកមកដែរទៀត បាទអញ្ចឹងអ៊ំធ្វើនេះគឺពីជីវភាពរស់នៅរបស់មនុស្សសម័យបុរាណ យើងមិនបានឥឡូវបច្ចុប្បន្នឥឡូវមុនឥឡូវកាលពីមុនទៅអញ្ចឹងអានេះអាខ្លះគេអាហាត់ទឹកមានអញ្ចឹង ក្មួយចង់ដឹងអញ្ចេះហេតុអីបានជាអ៊ំដឹងថាជីវភាពរស់នៅរបស់មនុស្សសម័យបុរាណមានលក្ខណៈបែបហ្នឹងព្រោះថាបើនិយាយទៅថាអ៊ំប្រជុំ60ជាងហើយប៉ុន្តែបើអ៊ំធ្វើពីជីវភាពក៏ដូចជាពីស្នាដៃសិល្បៈរបស់មនុស្សសម័យបុរាណនេះគឺមិនក្រោមពាន់ឆ្នាំទេនេះបែបគេហៅថាការស្លៀកពាក់ឬក៏ជីវភាពរបស់មនុស្សបុរាណ អាហ្នឹង ចុះអ៊ំដឹងពីណាមក ខ្ញុំមើលកាតាឡុកមានអាឡែងភៅដូចបោះតាសែលអីចឹងណា អុកចម្លងពីប្រាសាទពីអីពី ឡងពីភៅកាតាឡុកមានមានកាតាឡុកគេមើលជំរាបបំពាក់គេវាមិនយើងស្នៃមកខ្លះអីខ្លះទៅយើងដាក់មួយចូលមកយើងទៅវាទៅជាអាឡែងគេហៅថាឥណ្ឌាបន្តិចខ្មែរបន្តិចអីបន្តិចហ្នឹងគេចូលចិត្តចង់បា បាទបាទន័យថាចម្រុះគ្នា បាទ អញ្ចឹងបញ្ជាក់ថាអ្វីដែលអ៊ំប្រុសគាត់ធ្វើមិនមែនរបស់បុរាណហើយក៏មិនមែនបន្លំធ្វើរបស់បុរាណដើម្បីជាការជួញដូរអត់ទេតែសំខាន់សម្រាប់បងប្អូនស្រឡាញ់បាទនៅរូបស្រឡាញ់នៅធោដែលចេញដោយដៃផ្ទាល់អត់មានពុំហើយសាច់ក៏ដូចជាសិល្បៈហ្នឹងគឺបែបទម្រង់បុរាណបងប្អូនមករកអ៊ំមកហើយដូចបានបញ្ជាក់ថាអ៊ំមកលើគាត់បកគលការងារនេះឲ្យកូនប្រុសរបស់គាត់ដែរដែលបងប្អូនឃើញខ្ញុំទៅសម្ភារហ្នឹងគឺកូនប្រុសរបស់គាត់ប៉ុន្តែនេះគឺស្នាដៃរបស់អ៊ំផ្ទាល់ស្នាដៃចាស់បាទស្នាដៃរបស់មនុស្សចាស់បងប្អូនឃើញទេប៉ុន្តែគាត់ទុកគំរូទាំងអស់នេះឲ្យកូនគាត់ធ្វើតាមនឹងចម្លងតាមនឹងប៉ុន្តែបើបងប្អូនចង់តាក់ទងអ៊ំប្រុសគាត់នៅអាចធ្វើបានខ្លះខ្លះប៉ុន្តែមិនបានច្រើនទេដោយសារតែសុខភាពគាត់ឥឡូវទ្រុឌទ្រោមដោយបងប្អូនបានឃើញមានជំងឺប្រចាំកាយផងអញ្ចឹងបើបងប្អូនមានចំណាប់អារម្មណ៍អីអាចតាក់ទងមកអ៊ំបានអ៊ំនៅភូមិនេះគេហៅភូមិអី ភូមិអង្គរ ភូមិអង្គរភូមិអីដែរអ៊ំ ឃុំបៃតូន បាទ ឃុំបៃតូនស្រុកអង្គរបរិយហ្នឹង ខេត្តតាកែវអឺលេខទូរស័ព្ទតំណតំណងគ្រួសារអ៊ំបងជួយប្រកាសតិចមកលេខ0ប៉ុន្មាន អាហ្នឹងនៅកូនទាំងអស់ បាទ096 42 83 82លេខ7បងប្អូនតាក់ទងមកលេខហ្នឹងមាន Telegram គឺលេខកូនប្រុសកូនស្រីរបស់អ៊ំដោយផ្ទាល់ហើយគាត់ចេះសិល្បៈបាទដូចអ៊ំអញ្ចឹងបងប្អូនដែលបានតាមដានទស្សនាកាលពេលដែលខ្ញុំទៅដល់ផ្ទះកូនរបស់គាត់នៅភ្នំពេញបងប្អូនបានឃើញឥឡូវខ្ញុំបានតាមមកដល់អង្គរបរិយទៀតអ៊ំពិបាកទេនៅក្នុងការសូនរូបដោយដៃទាំងអស់ហ្នឹង បាទមើលដល់អារម្មណ៍ទៅសុបាយនៅមុខនឹងទៅនេះសុបាយចង់តែធ្វើដែរ បាទអ៊ំរូបនេះមួយសុំទោសសួរត្រង់ប្រហែលថ្ងៃបានរួចបើគិតតាំងពីយកដីឥដ្ឋដំបូងរហូតមកបានចេញរូបនេះមួយ បើធ្វើរូបហ្មងហើយវាមិនរូបទេមួយថ្ងៃពីរថ្ងៃប៉ុនចិត្តវានៅដូចតាតាមដំណាក់កាលអញ្ចឹងណា បាទ គេថាឲ្យវារឹងឲ្យវាមាំនេះថាឡើង នៅដកនៅអីហ្នឹង ឡើងនៅទុនធ្វើចិត្តមិនតាន់កើត បាទ ដល់ពេលឡើងហើយវានៅមាំចិត្តកើតអីកើត3 4ថ្ងៃហ្នឹងណា បាទ បាទ បងប្អូននេះសំបីតែប្រាសាទនេះកពូលប្រាសាទបងប្អូនកុំច្រឡំថាជ័រធ្ងន់មែនតើនេះគឺជាកពូលប្រាសាទដែលធ្វើដោយដីឥដ្ឋដូចគ្នាហើយដុតคล้ายទៅជាថ្មបងប្អូនហើយនិយាយឲ្យការពិតបើឧទាហរណ៍ថាកប់នៅដីមួយឆ្នាំពីរឆ្នាំហើយបើឧទាហរណ៍បងប្អូនភ្ជួររស់ឃើញប្រកាសជាគិតថារបស់បុរាណទេតែការពិតរបស់សម័យថ្មីឯងពុកម៉ែបងប្អូនមើលឃើញទម្រង់ដូចបុរាណហើយសួរថាអ្វីដែលអ៊ំធ្វើនេះដូចបង្ហាញជូនពុកម៉ែបងប្អូនមកអញ្ចឹងថាធ្វើដើម្បីសម្រាប់អ្នកដែលស្រឡាញ់ស្នាដៃដោយដៃបាទដោយដៃហើយសាច់សិល្បៈបែបបុរាណនេះបងប្អូនអញ្ចឹងពុកម៉ែបងប្អូនដែលស្រឡាញ់គ្រប់គ្រងនៅអ្វីដែលជារបស់ខ្មែរយើងសិល្បៈដោយដៃតាក់ទងមកគ្រួសារអ៊ំប្រុសបានហើយនេះព្រះគោសូមលើកតិចណាអ៊ំ បាទឡើង បាទនេះបងប្អូនរូបព្រះគោបាទនេះក៏ដីឥដ្ឋដែរបងប្អូនឃើញទេបាទប៉ុន្តែបកគោនេះដូចជាខូចលឹកតិចអ៊ំ បាក់ចឹងបាទនឹងថាដី បងប្អូនឥឡូវដាក់ចូលជូនអ៊ំវិញរូបច្រើនណាស់ពុកម៉ែបងប្អូនអាចតាក់ទងមកអ៊ំប្រុសបានអរគុណអ៊ំប្រុសដូចគ្នាចំណាយពេលវេលាផ្ដល់បទសម្ភាសន៍ជូនពរអ៊ំឆាប់ជាសះស្បើយដល់អ៊ំណាថែទាំសុខភាពហើយកុំខំពេក បាទ សម្រាប់ឲ្យបានច្រើនដល់អ៊ំណា បាទ បាទថែទាំសុខភាពជូនពរបងប្អូនសុខសប្បាយដល់អស់គ្នាខណៈនេះខ្ញុំភក្ត្រារួមជាមួយអ៊ំប្រុសសូមអរគុណសូមជម្រាបលា បាទ